គ្រប់នឹងជម្រាបសួរអស់លោកលោកស្រីគ្រូជាប្រិមិត្តជាទីមេត្រីភ្ញាក់ព្រឹតស្ងាត់ស្ងាត់ស្រាប់តែលេចអវត្តមានចាន់ឡាសម្រាប់គោលបំណងខ្លួនធ្វើជាទីហ៊ានសេរីបាត់តោះយើងចង់ដឹងថាព័ត៌មាននេះយ៉ាងណាដែរតាមដានព័ត៌មានទាំងអស់គ្នាគួររំលឹកឡើងវិញផងដែរថាតារាស្រីវ័យ17ឆ្នាំកញ្ញាអ៊ីកចាន់ឡាធ្វើត្បិតតែនាងទទួលបានជោគជ័យក្នុងការប្រឡងកពិតមែនតែពេលនេះទីផ្សារសិល្បៈរបស់នាងហាក់ដូចជាមានការមមាញឹកគួរសមខណៈពេលដែលជីវភាពនិងរូបសម្រស់របស់នាងក៏ប្រែជាងមុនផងនោះអតីតបេក្ខភាពប្រឡងកម្មវិធីលំដាប់ថ្នាក់ពិភពលោក X Factor កញ្ញាអ៊ីកចាន់ឡាក៏នាងត្រូវបានទទួលក្តីអាណិតអាសូរពីសំណាក់បុគ្គលជាច្រើនដែលបានដឹងពីស្ថានភាពគ្រួសារនោះពេលនេះក៏បានបញ្ចេញបទចម្រៀងមួយបទមិនត្រឹមតែពីរោះថែមទាំងមានអត្ថន័យញាក់កន្ត្រាក់អារម្មណ៍ទៀតផងបន្ទាប់ពីតារាស្រីកញ្ញាអ៊ីកចាន់ឡាបានទំលាយផ្សព្វផ្សាយចម្រៀងនេះមួយបទនេះនៅលើបណ្ដាញសង្គម Facebook និង YouTube កាលពីពេលថ្មីៗនេះបានធ្វើឲ្យអ្នកគាំទ្រនិងទស្សនិកជនជាច្រើនមានការភ្ញាក់ផ្អើលនិងភ្ញាក់ព្រឹតតែម្ដងតែប៉ុន្តែក៏មានការគាំទ្រនិងក៏សរសើរថាចាន់ឡាអាចមានសមត្ថភាពច្រៀងបទនេះបានយ៉ាងពិរោះនឹងមានការចាប់អារម្មណ៍ពីសំណាក់មហាជនជាច្រើនគ្រប់វ័យយ៉ាងណាមិញក្រោយពីស្ងាត់ស្ងាត់សិល្បៈមួយរយៈស្រាប់តែចន្លាទំលីរូបភាពទីហានជាច្រើនថែមទាំងអមជាសារមួយឃ្លាថាក្តីស្រមៃចង់ក្លាយជាទីហានស្រីប្រិយមិត្តពិតជាបានជ្រាបរួមហើយថាចន្លាប្រឡងកម្មវិធី X Factor ទោះបីជាកញ្ញាមិនទទួលបានជោគជ័យក៏ដោយក៏ប៉ុន្តែក៏ទទួលបានការគាំទ្រយ៉ាងខ្លាំងពីទស្សនិកជនក៏ដូចជាแฟนๆរបស់កញ្ញាផងដែរព័ត៌មានខ្លីក៏ត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់និងជួយចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណ